មន្ត្រីពីររូបដែលបម្រើការនៅក្រសួងព័ត៌មានគឺលោកជាច័ន្ទបរិបូរនិងលោកប៉ែនម៉ូណាបានប្រតិកម្មចំពោះមនុស្សមួយក្រុមរស់នៅក្រៅប្រទេសដែលបានបង្កើតរូបភាពនិងធ្វើទង្វើដែលប្រមាថជីវិតរបស់សម្តេចតេជោហ៊ុនសែន ការចេញប្រតិកម្មរបស់មន្ត្រីទាំងពីររូបនេះបន្ទាប់ពីមានរូបភាពនារីមួយក្រុមនៅលើបណ្ដាញសង្គមដែលរស់នៅក្រៅប្រទេសបាននាំគ្នាលើកមឈូសនិងបិទរូបថតសម្តេចតេជោហ៊ុនសែនក្នុងអត្តន័យប្រមាថដល់ជីវិតកាលពីពេលថ្មីៗនេះតាមការសង្កេតមន្ត្រីតែមួយករណីនេះទេក្រុមជ្រុលនិយមផ្សេងៗទៀតដែលរស់នៅបរទេសតែងតែធ្វើសកម្មភាពញុះញង់និងបង្កើតរូបភាពផ្សេងៗប្រមាថដល់សម្តេចតេជោជារឿយៗ ចំពោះបញ្ហានេះលោកជាច័ន្ទបរិបូររដ្ឋលេខាធិការក្រសួងព័ត៌មានបានសរសេរលើ Facebook របស់លោកកាលពីថ្ងៃទី 17 ខែកក្កដាឆ្នាំ2023ថាមនុស្សម្នាក់ម្នាក់ស្រឡាញ់គណៈបកខុសៗគ្នាប៉ុន្តែក៏មិនដល់ថ្នាក់ប្រមាថដល់អាយុជីវិតរបស់អ្នកដទៃដែរកុំថាឡើយអ្នកដឹកនាំសំបីតែជីវិតមនុស្សធម្មតាម្នាក់ក៏មិនអាចប្រមាថបាននោះទេជាពិសេសសម្តេចតេជោគឺជាបុរសម្នាក់ដែលដឹកនាំប្រទេសឲ្យមានសន្តិភាពមានការអភិវឌ្ឍនិងស្ដារកេរ្តិ៍ឈ្មោះល្បីល្បាញលើឆាកអន្តរជាតិតាំងពីប្រទេសបញ្ចប់សង្គ្រាមដល់សព្វថ្ងៃនេះ លោកបានបញ្ជាក់ថាអ្នកដែលនៅក្នុងរូបសុទ្ធតែនៅក្មេងៗបានចូលសាលាបរទេសជឿនលឿនចូលGoogleតែបន្តិចក៏អាចមើលឃើញពីការអភិវឌ្ឍរបស់កម្ពុជាហើយមិនគួរណាមានគំនិតអគតិបែបនេះសោះ ចំណែកលោកប៉ែនបូណារដ្ឋលេខាធិការក្រសួងព័ត៌មានមួយរូបទៀតបានលើកឡើងថាអ្នកដែលប្រមាថជីវិតមេដឹកនាំដែលបានដឹកនាំប្រទេសឲ្យរួចផុតពីភ្លើងសង្គ្រាមខ្លាចជាប្រទេសមានការរីកចម្រើនដោយសពថ្ងៃមានវាសនាមិនខុសពីមនុស្សដែលតាមជាបាត់គេចុងក្រោយមិនទទួលបានលទ្ធផលល្អនោះទេ លោកប៉ែនបូណាបានលើកឡើងបែបនេះដោយភ្ជាប់ជាមួយនឹងរឿងនិទានព្រះឈ្នះមាសនិងប្រែតញីស៊ីខ្ទុះឈាមដែលចង់សម្ដៅដល់មនុស្សមួយក្រុមដែលធ្វើបែបនេះចំពោះឋានៈដឹកនាំរបស់ខ្លួននិងមិនទទួលបានផលល្អសម្រាប់ខ្លួនឯងនោះទេ ដោយឡែកលោកសុកអេសាននិយាយពាក្យគណៈបកប្រជាជនកម្ពុជាវិញធ្លាប់បានលើកឡើងថាទង្វើអសីលធម៌ដែលដឹកនាំដោយតនដិតសំរង្ស៊ីដូចជាការញុះញង់ប្រមូលផ្ដុំគ្នាបង្ការរូបភាពផ្សេងៗប៉ះពាល់ដល់ឋានៈដឹកនាំកម្ពុជាគឺជាទង្វើដែលបង្ហាញឲ្យពលរដ្ឋខ្មែរឃើញថាមិនមានសីលធម៌និងមិនស្គាល់បុណ្យបាបនោះទេ លោកសុកអេសានបានបញ្ជាក់ថាទង្វើទាំងនេះមិនត្រឹមតែជាទង្វើអសីលធម៌នោះទេក៏ជាទង្វើមួយដែលតរច្រកមិនមានការទទួលខុសត្រូវហើយក៏បាត់បង់ក្រមសីលធម៌នយោបាយរបស់ខ្លួនដែរទង្វើទាំងអស់នេះដែលនាំឲ្យការធ្វើនយោបាយរបស់បកប្រឆាំងតែងទទួលបានមកវិញនៅការបរាជ័យនិងមិនអាចចូលស្រុកកំណើតវិញថែមទៀតរីឯអតីតសកម្មជនពីររូបទៀតរបស់អតីតគណៈបកប្រឆាំងគឺលោកយឹមស៊ីណុននិងលោកសូណារ៉ូដែលបានសុំចូលរួមជីវភាពនយោបាយជាមួយរាជរដ្ឋាភិ
ប្រជាប្រដ្ឋកម្ពុជាព្រោះគណៈបកប្រឆាំងតែងតែប្រមាថដល់ថ្នាក់ដឹកនាំគ្មានសីលធម៌និងណែនាំឲ្យខ្មែរស្អប់ខ្មែរតែប៉ុណ្ណោះ